ក្លឹបបាល់ទាត់តំណាងកម្ពុជាប្រខណ្ឌរែកស្វាយរៀងបានកៅអីឡើងទៅកាន់វគ្គចែកពូលពានរង្វាន់ក្លឹបបាល់ទាត់ប្រចាំតំបន់អាស៊ាន Asian Club Championship ឬ Shopee Cup 2024-2025 ជាផ្លូវការបន្ទាប់ពីបានយកឈ្នះក្រុមរបស់ឡាវយ៉ាង Elephant ដោយលទ្ធផល 5-1 ក្នុងការប្រកួតជើងទី2កាលពីយប់ថ្ងៃទី24ខែកក្កដានៅពហុកីឡាដ្ឋានជាតិក្នុងការប្រកួតជើងទី2នេះ Takumu Nishihara ជាអ្នករកបានគ្រាប់នាំមុខឲ្យយ៉ាង Elephant នៅ8នាទីដំបូងនៃវគ្គទី1ដោយបាល់ពីនៃពេលណាំងទីមុននឹងខ្សែប្រយុទ្ធចំណូលថ្មីរបស់ស្វាយរៀង Pablo Augusto Zovo del Carvajo រកបានដល់ទៅ4គ្រាប់ម្នាក់ឯងបន្ទាប់ពីកីឡាករ Cristian Roques Silverado Santos រកបានគ្រាប់តាមស្មើយ៉ាង Elephant 1-1វិញនៅនាទីទី39កាលពីជើងទី1ប្រខណ្ឌរាជស្វាយរៀងបានយកឈ្នះម្ចាស់ផ្ទះឡាវ Elephant ដោយលទ្ធផល 2-3 ដូច្នេះសរុបទាំង2ជើងប្រខណ្ឌរាជស្វាយរៀងទទួលបានជ័យជំនះដោយលទ្ធផល 8-3 ការឡើងទៅកាន់វគ្គចែកពូលប្រខណ្ឌរាជស្វាយរៀងស្ថិតនៅពូល A ជាមួយក្រុមខ្លាំងខ្លាំងដូចជា BG Pathum United FC របស់ថៃ Terengganu FC របស់ម៉ាឡេស៊ី PSM Makassar របស់ឥណ្ឌូនេស៊ី Dong A Thanhau របស់វៀតណាមនិង Zan United របស់មីយ៉ាន់ម៉ាហើយការប្រកួតវគ្គចែកពូលនេះរងចាប់ផ្ដើមនៅខែក្រោយសម្រាប់ចំនួនបើកឆាកនិងឆ្លងទៅខែជាបន្តបន្ទាប់រហូតដល់ឆ្នាំ2025